ប៉ុន្មានម៉ោងក្រោយមកម៉ាអង្គុយស្ងៀមស្ងាត់នៅក្នុងរថយន្តមួយតែយងសួរអំពីស្ថានភាពរបស់ Baphomet គាត់ពន្យល់ថា Baphomet តែងតែទាមទារដៃមួយដូច្នេះគាត់បានផ្ដល់ដៃមួយឲ្យមុននឹងដាក់គាត់ចូលក្នុងរថយន្តសង្គ្រោះបន្ទាន់តែយងបញ្ជាក់ថាការងាររបស់ខ្លួនក៏រលូនដែរមានអ្នកប្រមាញ់ខ្លះបានឆ្លើយតបនឹងការជូនដំណឹងពីប្រព័ន្ធប៉ុន្តែគាត់បានបញ្ជូនពួកគេត្រឡប់ទៅវិញដោយរបាយការណ៍คล้ายៗទោះជាយ៉ាងណាមានអ្វីមួយអំពីករណីនេះដែលមើលទៅមិនត្រឹមត្រូវអរិយដែលបង្កើតចេញពីសពជំនួសឲ្យម្ចាស់រស់បង្ហាញថាមានអ្វីមួយនិតជាងនេះនៅពីក្រោយឆាកតែយងសន្យាថានឹងស្វែងយល់បន្ថែមទៀតនៅខាងក្រោយ Quartz អង្គុយស្ងៀមស្ងាត់មកស៊ូពីការរស់ឡើងវិញមាននរណាម្នាក់ដែលមានអំណាចបានបំលែងភរិយារបស់គាត់ឲ្យក្លាយជាអាក្រក់នោះបន្ទាប់ពីស្ងៀមស្ងាត់យូ Quartz ប្រាប់ថាមានពាក្យចាំអារាមពាក្យសម្ងាត់អំពីនាយកដ្ឋានថ្មីមួយដែលបង្កើតឡើងដើម្បីបាញ់ប្រហារអ្នកប្រមាញ់ឧក្រិដ្ឋកម្មគេមិននឹកស្មានថាម៉ាជាប្រធានផ្នែកទេម៉ាដឹងថាការងារនេះពិបាករាល់ករណីគឺត្រូវតាមចាប់មនុស្សដែលខ្លួនធ្លាប់ទប់ចិត្តគាត់សួរបន្ថែមទៀត Quartz ត្រូវបង្ខំឲ្យក្បត់ក្រុមអ្នកប្រមាញ់ថ្មីរបស់ខ្លួនខ្លះបាក់ខ្លួនខ្លះទៀតស្លាប់ជាធ្នូមកវិញភរិយាគាត់ត្រូវបានដោះលែងក្នុងកិច្ចព្រមព្រៀងសម្ងាត់ដែលជាឧក្រិដ្ឋកម្មមិនអាចអត់ឱនបានមកយល់ថាការសារភាពនឹងមិនដែលកាត់ឡើងទេគាត់បែរមុខទៅកាន់អ្នកបើកបររបស់គាត់ដើម្បីព្រមានថាផ្លូវមុខនឹងកាន់តែពិបាកព្រោះអ្នកប្រមាញ់ឧក្រិដ្ឋកម្មមិនដែលចាញ់ស្ងាត់ឡើយពាក្យទើបនឹងចេញពីមាត់គាត់ឡានក៏រញ្ជួយភ្លាមហើយយងភ្ញាក់ផ្អើលដឹងថាប្រព័ន្ធរវាងរថយន្តបានបរាជ័យនៅពីក្រោយខយសាច់ដុំរបស់អរិយបានបង្ហាញខ្លួនឡើងវិញហើយប្រាប់ថាពួកគេនឹងមិនអាចចាប់អ្នកប្រមាញ់បានទេហើយសូមឲ្យពួកគេជោគជ័យមកភ្ញាក់ផ្អើលប៉ុន្តែមិនមានពេលឆាប់ប្រតិកម្មទេហើយរថយន្តក៏បុកយ៉ាងសាហាវក្នុងចំណោមសំណល់រថយន្តសាច់ដុំអរិយត្រូវបានបែកបាក់បោះបង់នៅលើដីបន្តិចម្ដងសាច់ដុំទាំងនោះចាប់ផ្ដើមឆ្លងចូលគ្នាវិញមានឆ្មាមួយនៅក្បែរខណៈវាស្រួលឆ្លងកន្លងតាមបង្អួចក្បែរហើយធ្លាក់ចុះលើថាសភ្លើងមួយអេក្រង់ភ្លឺឡើងជាមួយប្រវត្តិរូបអ្នកប្រមាញ់ដែលមិនមែនជាអ្នកណាផ្សេងទេគឺជាវីរបុរសរបស់យើងBaphomet ភ្ញាក់ឡើងលើទៅពិនិត្យជំងឺនៅមន្ទីរពេទ្យខណៈព្យាយាមដកដង្ហើមក្រោមទម្ងន់ឆ្មាស់ខ្មៅមួយដែលអង្គុយលើខ្លួនគាត់ស្គាល់សត្វនោះយូនសុនចូលមកហើយសម្គាល់ថាអ្នកជំងឺលេខ302បានស្ដាប់ស្មារតីវិញយ៉ាងលឿនជាងធម្មតាដែលជាលេខតែមនុស្សម្នាក់ប៉ុណ្ណោះដែលធ្លាប់ហៅគាត់សំឡេងលេងសើចរបស់នាងធ្វើឲ្យគាត់មិនស្រួលចិត្តហើយការចងចាំអំពីពាក្យសម្ដីរបស់នាងពីមុនអំពីវិធីបង់ប្រាក់ចំនួនផ្សេងបណ្ដាលឲ្យគាត់ស្រែកឡើងយូនសុនភ័យស្លន់ស្លោហើយអោបឆ្មារបស់នាងបន្ទាប់មកសង្កេតឃើញថារាងកាយរបស់គាត់នៅតែត្រូវបានដាក់កំណត់ដោយប្រព័ន្ធបិទBaphomet ហៅនាងថាជាអ្នកបោកប្រាស់ហើយទាមទារដឹងថាហេតុអ្វីនាងនៅទីនោះយូនសុនរំលឹកគាត់ថាមន្ទីរពេទ្យនេះជាកម្មសិទ្ធិនាងដូច្នេះដោយសារតែភ្នាក់នៅទីនោះគាត់ជំពាក់នាងបញ្ចេញមតិយោបល់អំពីការបម្រើការងាររបស់គាត់ក្រោមលោកម៉ាដោយឃើញថាវាមិនធម្មតាហើយបញ្ជាក់ថានាងស្គាល់គាត់ផ្ទាល់យូនសុនញឹមបន្តិចដោយលេងសាច់គាត់ហើយពិនិត្យមើលការសះស្បើយរបស់គាត់ដោយលើកអាវគាត់ជាមួយជើងរបស់នាងដែលធ្វើឲ្យគាត់ភ័យស្លន់ស្លោនាងក៏សម្គាល់ថាគាត់ទទួលបានអំណាចថ្មីបន្ថែមពីពេលពួកគេជួបគ្នាចុងក្រោយហើយប្រមានថាបើមាននរណាស្ដាប់គឺអាចយល់ច្រឡំBaphomet ស៊ូមទៅថាមុននេះនាងធ្វើអ្វីមួយចំពោះគាត់ប៉ុន្តែនាងមិនយកចិត្តទុកដាក់ទេដោយអះអាងថាគាត់ត្រូវការមេរៀនអំពីការទន់ភ្លន់មុននាងអាចធ្វើអ្វីប៉ុន្មានលោកម៉ាមកដល់បន្ទាប់ពីសួរព័ត៌មានពីអ្នកទទួលភ្ញៀវអំពីទីតាំងរបស់ Baphomet ពេលលាសំឡេងហៅគ្នាពីក្នុងបន្ទប់លោកម៉ារត់ចូលមកឃើញ Baphomet ដេកសន្លប់លើដីខណៈដែលយូនសុនខ្លះសាយហើយទទួលសារថាការលេងសើចគាត់ជានិច្ចធ្វើឲ្យភ្នែកនាងរីករាយBaphomet បង្ហាញអារម្មណ៍ថាលោកម៉ាសហការជាមួយយូនសុនដើម្បីបង្ខំឲ្យគាត់ចូលបម្រើរដ្ឋាភិបាលប៉ុន្តែលោកម៉ាបដិសេធដោយពន្យល់ថាការភ្ជាប់វិជ្ជាជីវៈរបស់ពួកគេមានមុនសមាគមហើយការចូលរួមរបស់ Baphomet ជាមួយរដ្ឋាភិបាលក៏ចាប់ផ្ដើមមុនផងដែរមន្ទីរពេទ្យនេះជាស្ថាប័នរដ្ឋាភិបាលដែលធ្លាប់បានសាកល្បងកម្រិតអំណាចរបស់ Baphomet បន្ទាប់ពីលទ្ធផលមិនគួរឲ្យពេញចិត្តគាត់ត្រូវបានទទួលជាអ្នកជំងឺBaphomet ទទួលស្គាល់រឿងនេះប៉ុន្តែសួរអំពីការជ្រៀតជ្រែករបស់រដ្ឋាភិបាលបន្ទាប់មកលោកម៉ាបានផ្ដល់ដំណឹងដ៏ភ្ញាក់ផ្អើលមួយ Quartz បានស្លាប់ហើយត្រូវបានសម្លាប់ជាសាធារណៈដោយអ្នកបង្កើតផែនការម្នាក់ប្រយ័ត្នការសត្វស្លាប់ដោយសល់តែសាច់ដុតខ្មៅការស៊ើបអង្កេតអំពីអ្នកប្រមាញ់ដែលរងគ្រោះអាចនឹងបង្ហាញអត្តសញ្ញាណអ្នកប្រព្រឹត្តកំហឹងរលត់ឡើងក្នុង Baphomet ព្រោះការរងទុក្ខទាំងអស់របស់គាត់ដើម្បីចាប់ Quartz មានជីវិតឥឡូវនេះហាក់ដូចជាមិនមានអត្ថន័យទៀតលោកម៉ាសុំទោសប៉ុន្តែ Baphomet ទាមទារឲ្យអនុញ្ញាតឲ្យគាត់ដេញតាមអ្នកបង្កើតផែនការនោះដោយខ្លួនឯងលោកម៉ាអល់ប្រមានគាត់កុំឲ្យធ្វើអ្វីប្រញាប់ប្រញាល់ព្រោះកម្លាំងបច្ចុប្បន្នរបស់គាត់មិនគ្រប់គ្រាន់ទេសូម្បីតែលោកម៉ាក៏មិនអាចរកឃើញវត្តមានលាក់ខ្លួននៅក្នុង Quartz បានដែរដែលបង្ហាញថាអ្នកបង្កើតផែនការនោះគឺគ្រោះថ្នាក់និងប្រុងប្រយ័ត្នខ្លាំងណាស់គាត់ប៉ាន់ស្មានថាអំណាចរបស់អ្នកប្រព្រឹត្តប្រហែលជាជិតដល់ថ្នាក់ប៉ុន្តែបុរសរបស់យើងវិញមិនអើពើនឹងការប្រមាននោះទេហើយក៏ច្រឡំចំអកលើការមិនអាចដោះស្រាយរបស់លោកម៉ាគាត់បន្តជំហរថាប្រសិនបើគាត់ត្រូវបានជូនដំណឹងឲ្យដឹងមុនគាត់អាចចាប់ Quartz បានរស់ហើយបង្ខំឲ្យបង្ហាញការពិតចេញលោកម៉ាចាប់ក្បាស់គាត់ដោយកំហឹងព្រោះមើលងាយហើយរំលឹកគាត់ថានេះមិនមែនជាហ្គេមទេការបំបត្តិអ្នកបង្កើតផែនការនោះគឺលើសមត្ថភាពអ្នកប្រមាញ់ថ្នាក់វិឆ្ងាយបុរសរបស់យើងបំបែកខ្លួនចេញហើយដើរចេញពីបន្ទប់ដោយមិនអើពើនឹងការហែករបស់លោកម៉ាគាត់មិនបានបង្វិលមកមើលទេប៉ុន្តែបង្ហាញម្រាមដីកណ្ដាលដាក់ជាការប្រឆាំងលោកម៉ាស្ពឹកក្នុងមាត់ដោយមើលឃើញថាខ្លួនពិតជាធុញទ្រាន់នឹងអាកប្បកិរិយារបស់គាត់យូនសុនសួរថាពួកគេបានចំនួនគ្នាម្ដងទៀតឬទេហើយលោកម៉ាក៏ទទួលសារថាពួកគេគ្រាន់តែបញ្ចេញអារម្មណ៍ខឹងប៉ុណ្ណោះនាងបង្វិលក្បាលសួរយ៉ាងចង់ដឹងពីន័យនោះប៉ុន្តែគាត់បដូរធ្វើជាសួរអំពីវិធីព្យាបាលរបស់នាងវិញគាត់ចោទប្រកាន់នាងថាប្រើប្រាស់ស្ថានភាពរបស់ Baphomet ដើម្បីរកលុយ
យុនសិនចាប់ផ្ដើមទៅว่าប៉ុន្តែលោកមកដាក់ទុនកម្មថានឹងរីការនាងពីបិទបង្ខំយកលុយនាងភ្លាមសុំឱកាសបញ្យល់ការប្រាប់របស់នាងមន្ត្រីរដ្ឋាភិបាលបាននាំយុវជនម្នាក់ដែលពោពេញដោយឈាមមកហើយបញ្ជានាងឲ្យព្យាបាលគាត់មិនថាគាត់រស់ឬស្លាប់ក៏ដោយពេលនាងឃើញថាជានរណានាងបានស្គាល់ភ្លាមថាគឺជាកូនប្រុសរបស់យើងរដ្ឋាភិបាលបានព្យាយាមបំលែងគាត់ឲ្យក្លាយជាវីរបុរសប៉ុន្តែបរាជ័យយ៉ាងសន្ធឹកសន្ធាប់ដោយដែលពួកគេធ្លាប់បរាជ័យជាមួយអ្នកដទៃជាច្រើនមុននេះលោកមករំលឹកនាងអំពីការភ្ជាប់ជាមួយរដ្ឋាភិបាលរបស់គាត់ប៉ុន្តែយូនសិនគ្រាន់តែញញឹមស្រឡាញ់ហើយសួរថាតើគាត់នៅតែធ្វើតាមបញ្ជារបស់ពួកគេដោយមិនគិតឬលាក់លៀមសភាពពិតរបស់ខ្លួននាងពន្យល់ថាជនទទួលភ្ញៀវរបស់នាងបានព្រមានថាអ្នកជំងឺនឹងមិនរស់ទេប៉ុន្តែភ្លាមមានបង្អួចប្រព័ន្ធពណ៌ក្រហមបង្ហាញឡើងគំរាមកំហែងជីវិតនាងប្រសិនបើនាងបរាជ័យក្នុងការជួយគាត់ការភ្ញាក់ផ្អើលនោះបានបង្ខំឲ្យនាងលើសមត្ថភាពរបស់ខ្លួនបង្ខំឲ្យនាងធ្វើការដូចមិនធ្លាប់មានពីមុនមកដោយដឹងថាពាក្យបញ្ជានេះមិនធម្មតាមកបានស្ដាប់ពេលនាងទទួលស្គាល់ថាបានតាមដានបាហ្វុំដោយធ្វើពុតជាគាត់ជំពាក់លុយនាងគាត់សម្គាល់ថាប្រព័ន្ធនេះបានដំណើរការដូចជាវាមានឆន្ទៈផ្ទាល់ខ្លួនខណៈពេលដែលយួនសៀនញឹមតិចពីពណ៌នាវាដូចជាវត្តមានដែលឧទ្ទិសដល់បាហ្វុំខ្លួនឯងទន្ទឹមនឹងនេះដែរថេវងបានប្រាប់បាហ្វុំថាការបិទគប់ប្រព័ន្ធនៅតែរដ្ឋបិទគាត់ហើយជំរុញឲ្យគាត់ប្រើប្រាស់ពេលទំនេរនេះដើម្បីសម្រាកគាត់បញ្ជាក់ថាអ្នកប្រមាញ់ផ្សេងទៀតក៏ប្រឈមមុខនឹងការពន្យាពេលដូចគ្នាហើយបកស្រាយវាថាជាការឈប់សម្រាប់បង្ខំខ្លីមួយគំនិតរបស់គាត់លោតទៅកាន់ម៉ាដែលបានបញ្ជាឲ្យគាត់បន្តតាមដានបុរសយើងប៉ុន្តែបានផ្លាស់ប្ដូរចំណាត់ថ្នាក់ពីការត្រួតពិនិត្យទៅការការពារយ៉ាងសកម្មព្រោះទិន្នន័យរបស់គាត់ប្រហែលជាហើយទៅដល់អ្នកបង្កើតផែនការហើយហេវងយោព្រមនៅតែប្រុងប្រយ័ត្ននៅពេលបច្ចុប្បន្នបុរសយើងក៏សង្កេតឃើញក្រវិលនៅលើតាយ៉ងហើយចាប់ផ្ដើមគិតថានឹងរកគ្រឿងអលង្ការដូចនោះឯណាហើយចង់ទិញមកប្រើផ្ទាល់ខ្លួនបន្ទាប់មកនៅភោជនីយដ្ឋានមួយខណៈពេលគាត់កំពុងបរិភោគអារម្មណ៍ថាគាត់ត្រូវការសម្រាកហើយវាបានយូរហើយចាប់តាំងពីគាត់ក្លាយជាមនុស្សគាត់មិនទទួលបានការសប្បាយរីករាយអ្វីទេគាត់បានបញ្ជាទិញបាយបន្ថែមនិងសាច់ជាច្រើនចានបរិភោគយ៉ាងឆ្នែងថតរូបម្ហូបទាំងនោះហើយចេញទៅដោយមានអាហារសម្រន់ក្នុងដៃគាត់បានចំណាយរសៀលដោយដើរលេងនៅទីក្រុងសេអ៊ូលគាត់លេងហ្គេមនៅហាងហ្គេមអានសៀវភៅនៅមុំស្នប់ស្ងាត់ហើយមើលភាពយន្តមួយអំពីស្ត្រីម្នាក់ដែលបាត់ជើងទោះបីជាគាត់ព្យាយាមរីករាយជាមួយថ្ងៃនោះក៏ដោយក៏មានអារម្មណ៍ទេមួយនៅតែបន្តភ្ជាប់ជាមួយគាត់គ្មានអ្វីមានអត្ថន័យបំពេញចិត្តទៀតឡើយរាងកាយខ្សោយរបស់គាត់ដូចជាគប់មួយហើយគាត់ចាប់ផ្ដើមសង្ស័យថាការក្លាយជាមនុស្សអាចជាការខុសការបាត់បង់អំណាចហាក់ដូចជាអាចពន្យល់ពីទុក្ខសោករបស់គាត់ប៉ុន្តែអារម្មណ៍ជ្រៅជាងនោះប្រាប់គាត់ថាវាមិនមែនមានតែប៉ុណ្ណោះទេគាត់បានឈានដល់ចំណុចទាបបំផុតនៃជីវិតនៅពេលនោះផ្ទាល់បង្អួចប្រព័ន្ធមួយបានលេចចេញភ្លាមសួរថាគាត់កំពុងសោកស្ដាយឬទេគាត់ស្បោះប្រព័ន្ធនោះដាក់កំហុសលើប្រព័ន្ធដែលបានបំផ្លាញជីវិតគាត់ប្រព័ន្ធនោះអះអាងថាវាបានធ្វើឲ្យគាត់ប៉ុន្តែគាត់បដិសេធមិនជឿទេព្រោះជឿជាក់ថាវាមានតែដើម្បីលុបខ្លួនគាត់ប៉ុណ្ណោះនៅពេលនោះសញ្ញាលងចាប់ផ្ដើមបង្កើតឡើងក្នុងខ្យល់ខណៈពេលពិធីការចម្លែកត្រូវបានបាត់ដំណើរការប្រព័ន្ធបានព្រមានថាប្រសិនបើបរាជ័យជាញឹកញាប់នឹងបណ្ដាលឲ្យមានការចាប់ផ្ដើមឡើងវិញទាំងស្រុងក្នុងភាពច្របូកច្របល់បាហ្វុំទាមទារដឹងថាអ្វីកំពុងកើតឡើងគាត់សូម្បីតែស្នើសុំឲ្យប្រព័ន្ធសម្លាប់គាត់វិញចន្លោះពេលនោះដំណើរការបានបញ្ចប់ហើយមានក្មេងស្រីម្នាក់ដែលប្រកាសថាលើកនេះនឹងជោគជ័យជាក់ជាមែនគាត់ប្រកួតប្រជែងជាមួយអង្គភាពនោះឲ្យសម្លាប់គាត់វិញជំនួសឲ្យបន្តការលុបខ្លួនរបស់គាត់សំឡេងស្រីស្នប់ស្ងាត់មួយសុំទោសចំពោះការពន្យាពេលហើយពន្យល់ថាប្រព័ន្ធផែនដីមិនដែលជាកាត់ប្រកិច្ចដើមរបស់នាងឡើយសំឡេងផ្សេងទៀតជាច្រើនក៏បន្តផ្ទុះផងដែរអ្នកគ្រប់គ្រងបានបង្ហាញខ្លួនហើយបង្ហាញសេចក្តីពិតអំពីអំណាចដែលគាត់បានបាត់បង់នាងពន្យល់ថាមានការប្រមាញ់ជាងពាន់លានដងក្នុងការបង្ហាញខ្លួននៅមុខគាត់មិនត្រឹមតែប៉ុណ្ណោះទេមានការសាកល្បងស្មានលានលើកបានធ្វើឡើងដើម្បីដឹងថាតើអ្វីនឹងកើតឡើងប្រសិនបើកម្លាំងរបស់គាត់នៅតែស្ថិតក្នុងរាងមនុស្សរាល់លទ្ធផលទាំងអស់នោះបានបញ្ចប់ដោយការស្លាប់របស់គាត់ក្នុងវិធីសាស្ត្រដ៏សាហាវគ្មានកំណត់ការដកអំណាចរបស់គាត់ចេញគឺជាវិធីតែមួយដើម្បីរក្សាឲ្យគាត់នៅរស់នាងសារភាពថានាងជ្រើសរើសគាត់ព្រោះនាងជឿថាគាត់នឹងបំពេញបំណងចុងក្រោយរបស់នាងបានស្រែកយ៉ាងអស់សង្ឃឹមរបស់គាត់ពីកម្ពស់ពំបានឆ្លងដល់នាងហើយនាងបានឆ្លើយតបពេលគាត់សួរថាអ្នកណាដែលសម្លាប់គាត់ក្នុងការសាកល្បងនាងបង្ហាញទស្សនវិស័យនៃសត្វដែលមានអំណាចលើសអ្វីទាំងអស់ក្អែកខ្មៅហោះហើរខណៈនាងរំលឹកថាគាត់ដឹងពីផ្លូវទៅរកអំណាចហើយភាពភ្លាននឹងជំរុញគាត់ឲ្យរីកចម្រើនហើយឈ្មោះគាត់នឹងបង្កភាពភ័យខ្លាចជាថ្មីជាមួយពោចុងក្រោយនាងបានស្ដារអំណាចរបស់គាត់វិញជំនាញមេធ្វើអាវុធរបស់គាត់ឡើងដល់កម្រិតទី2 Death Throws បានបំលែងទៅជា Adrenaline ហើយជំនាញថ្មីជាច្រើនត្រូវបានបើកចំពេលគាត់មើលជុំវិញនាងបានបាត់ទៅហើយទុកសល់តែភាពស្ងប់ស្ងាត់ប៉ុណ្ណោះនៅមន្ទីរពេទ្យលោកម៉ាបានផ្ដល់គំរូមួយឲ្យយុនសុនដែលជាសំណល់ពីអារក្សបាហ្វុំដែលត្រូវបានបំផ្លាញនាងបញ្ជាក់អត្តសញ្ញាណរបស់វាហើយសន្យាថានឹងផ្ដល់លទ្ធផលនៅថ្ងៃបន្ទាប់គាត់អរគុណនាងហើយនាងបន្ថែមថានាងបានវិភាគសាកសពបាហ្វុំតាមសមត្ថភាពទទួលទិន្នន័យតាមការប៉ះរបស់នាងពេលលោកមកសង្ស័យអំពីភាពត្រឹមត្រូវរបស់នាងមានអារម្មណ៍មិនពេញចិត្តប៉ុន្តែទទួលស្គាល់ថាលទ្ធផលដែលរកឃើញនោះផ្ទុយនឹងហេតុផលពេលមើលទិន្នន័យគាត់មិនអាចជឿបានថាស្ថិតរបស់បាហ្វុំបានកើនឡើងដល់10ដងបន្ទាប់ពីការវាយតម្លៃចុងក្រោយរបស់គាត់ត្រឹមតែខែមុនប៉ុណ្ណោះក្នុងអំឡុងពេលនោះបាហ្វុំទទួលបានការជូនដំណឹងពីភារកិច្ចសម្ងាត់មួយថាគាត់បានសម្លាប់សិស្សរបស់កំហឹង Raven ហើយទទួលបានជំនាញថ្មីមួយជារង្វាន់ញឹមយឺតមួយបានលាតសន្ធឹងលើមុខគាត់នៅពេលគាត់ដឹងថាចាប់ពីពេលនេះទៅអ្វីទាំងអស់នឹងកាន់តែមានភាពគួរឲ្យចាប់អារម្មណ៍
ជាស្ថាប័នកម្លាំងអ្នកប្រមាញ់ត្រូវបានចាត់ថ្នាក់ចាប់ពីថ្នាក់ដល់ថ្នាក់ដែលមានចន្លោះធំរវាងថ្នាក់នីមួយអ្នកប្រមាញ់ភាគច្រើនការកម្លាំងតាមរយៈការប្រយុទ្ធជាមួយសត្វអាតកំបាំងឬការបណ្ដោះបណ្ដាលយ៉ាងតឹងរ៉ឹងមានពាក្យចាំអារម្មណ៍ថាមានផ្លូវសម្ងាត់មួយសម្រាប់ការលូតលាស់លឿនជាងនេះទោះបីវាមិនទាន់មានភស្តុតាងក៏ដោយแม้បានជួប Baphomet វិញបន្ទាប់ពីពេលព្រោះពេលយូរ Baphomet រីកាយ៉ាងធម្មតាថាមិនមានអ្វីប្លែកកើតឡើងទេទោះបីแม้បានត្រួតពិនិត្យរួចហើយថាវាជាការពិតJohnson ដែលបាននិយាយនានោះបានចំអកពួកគេហើយដើរចូលទៅរក Baphomet ចាប់ស្មារបស់គាត់ហើយហៅគាត់ថាអ្នកជំងឺលេខ302គាត់ទាមទារឲ្យនាងដកដៃចេញប៉ុន្តែនាងប្រើសមត្ថភាពកំណត់អត្តសញ្ញាណដើម្បីយកព័ត៌មានរបស់គាត់ដោយភ្ញាក់ផ្អើលពីការលូតលាស់រហ័សរបស់គាត់នាងប្រាប់ម៉ែថាការរីកចម្រើនរបស់គាត់លើសពីធម្មតាឆ្ងាយ Baphomet គិតអំពីទិន្នន័យអ្នកប្រមាញ់ដ៏អស្ចារ្យរបស់មេក្រុមហើយដឹងថាការសហការអាចជារឿងមិនអាចជៀសវាងបានព្រោះទេវតាដែលនៅពីក្រោយប្រព័ន្ធកំពុងប្រើគាត់សម្រាប់ផែនការរបស់នាងប្រព័ន្ធបានរំលឹកគាត់ថាគោលបំណងរបស់ពួកគេដូចគ្នាហើយការសងសឹកអាចធ្វើទៅបានតាមរយៈការសហការគ្នាគាត់សួរថាហេតុអ្វីនាងមិនចូលមកជ្រៀតជ្រែកដោយផ្ទាល់នាងពន្យល់ថាសមត្ថភាពរបស់នាងផ្ដោតលើការបង្កើតមិនមែនការបំផ្លាញទេហើយសូម្បីតែការប្រែក្លាយជាមនុស្សរបស់គាត់ក៏ត្រូវបានសម្រេចដោយប្រើអំណាចដែលលួចមកផងដែរแม้បានតែការពិភាក្សាហើយ Baphomet សួរអំពីភារកិច្ចឬរង្វាន់ថ្មីแม้ពន្យល់ថាគោលដៅមិនបានធ្វើតាមការវិភាគទេ Baphomet ស្នើឲ្យចូលរួមភារកិច្ចអ្នកប្រមាញ់ធម្មតាដើម្បីបង្កើនកម្លាំងហើយមេយល់ព្រមវិជ្ជាបណ្ឌិតបានសម្ដែងមតិយោបល់ថាពួកគេឥឡូវនេះស្ថិតនៅលើទំព័រដូចគ្នាហើយមេសារភាពថាគាត់ផ្ដោតលើល្បឿនដែល Baphomet អភិវឌ្ឍថាតើគាត់នឹងក្លាយជាអាវុធមានតម្លៃឬក៏ជាកំហុសគ្រោះថ្នាក់แม้ផ្ដល់សំណើមួយប្រសិនបើ Baphomet អាចកំណត់អត្តសញ្ញាណអ្នកសម្ងាត់បានគាត់អាចទៅប្រជុំមុខជាមួយពួកគេផ្ទាល់បានប៉ុន្តែបន្ទាប់ពីបង្ហាញថាគាត់មានកម្លាំងគ្រប់គ្រាន់នៅសមាគមអ្នកប្រមាញ់ Baphomet បានតវ៉ាជាមួយបុគ្គលិកទទួលភ្ញៀវដោយទាមទារភារកិច្ចដែលអាចឲ្យចូលប៉មនិងជួអាវុធបាននាងពន្យល់ថាអ្នកប្រមាញ់ថ្នាក់មិនសូវបានភារកិច្ចក្នុងប៉មទេហើយណែនាំឲ្យទិញរកប្រាក់សម្រាប់ទិញអាវុធព្រោះការជួវាដែលថ្លៃ Baphomet និយាយថាគាត់ចូលចិត្តសាកប្រើអាវុធផ្សេងដើម្បីកុំឲ្យធុញនិងសួរឡើងវិញអំពីភារកិច្ចដែលសមស្របនាងប្រាប់គាត់ថាភារកិច្ចក្នុងប៉មភាគច្រើនសម្រាប់អ្នកប្រមាញ់ថ្នាក់អាឡើងទៅប៉ុន្តែមានភារកិច្ចពិសេសមួយដែលអនុញ្ញាតឲ្យថ្នាក់ណាក៏បានប្រសិនបើមានសមាជិកភាពក្រុម Baphomet នឹកឃើញអំពីក្រុមរបស់គាត់ប៉ុន្តែសម្គាល់ថាគាត់មិនអាចបង្ហាញពីការភ្ជាប់ជាមួយរដ្ឋាភិបាលបានទេនារីទទួលភ្ញៀវបញ្ជាក់សមាជិកភាពរបស់គាត់ក្នុងប្រព័ន្ធរបស់នាងហើយផ្ដល់ភារកិច្ចនោះឲ្យគាត់នៅមុខប៉មដ៏ស្មុគស្មាញមាននារីម្នាក់ឈរនៅមុខក្រុមអ្នកប្រមាញ់ដែលបានប្រមូលផ្ដុំគ្នាបង្ហាញខ្លួនថាជាសមាជិកក្រុមអុកដែលជាស្ថាប័នតែមួយគត់ដែលមានអាជ្ញាប័ណ្ណសម្អាតប៉មនេះនាងពន្យល់ថារលកស្ទង់ពីច្រកមិនស្ថិតស្ថេរបានបង្ខំឲ្យចាប់ផ្ដើមប្រតិបត្តិការតាំងពីដើមចាប់ពីថ្ងៃនេះអ្នកប្រមាញ់ដែលចូលរួមនឹងរក្សាទុកបាន90នៃទ្រព្យសម្បត្តិទាំងអស់ឋានៈក្រុមអុកទុកសិទ្ធិប្រយុទ្ធជាមួយមេប៉មសម្រាប់ខ្លួនឯងអ្នកប្រមាញ់កំពុងនិយាយសង្កាត់គ្នាដោយគ្នាផ្អើលថាក្រុមដែលលោភលួននេះចុងក្រោយក៏បើកឱកាសឲ្យចូលដែរមួយចំនួនគិតថានេះជាការប៉ុនប៉ងដើម្បីជួសជុលកេរ្តិ៍ឈ្មោះដែលខូចខាតរបស់ពួកគេអ្នកនិយាយបន្តប្រកាសថាមេក្រុមសមាគមនឹងដឹកនាំការប្រយុទ្ធផ្ទាល់ខ្លួនអារម្មណ៍រំភើបរីករាយដល់ក្នុងក្រុមមនុស្សខណៈអ្នកដទៃសង្ឃឹមថានឹងបានឃើញអ្នកប្រយុទ្ធសំណប់ចិត្តរបស់ខ្លួនសម្ដែងសមត្ថភាព Baphomet ឈរមើលស្ងៀមដោយកំពុងពិចារណាថាតើគូដកខ្លួនចេញរអត់ចំណាប់អារម្មណ៍របស់គាត់ចំពោះការប្រយុទ្ធមើលទៅស្រងូតស្រងាត់សំឡេងប្រព័ន្ធបានផាត់ចូលមកដោយយោងទៅកាន់ឈុតហេងមុនរបស់គាត់នៅសមាគមគាត់កំហឹងឲ្យវាឈប់និយាយប៉ុន្តែវានិយាយសប្បាយថាវាមិនមានអ្វីធ្វើល្អជាងនេះទេហើយរំលឹកគាត់ថាគាត់នៅតែមានសិទ្ធិចូលប៉មBaphomet គិតថាតើអាចបិទរបស់រំខាននេះបានទេប៉ុន្តែវាព្រមានថាអាកប្បកិរិយារបស់គាត់នឹងតាក់ទាញការយកចិត្តទុកដាក់ដែលមិនចង់បានគាត់ឆ្លើយតបថាវាគួរឈប់ធ្វើដោយម្ដាយប្រព័ន្ធឆ្លើយតបយ៉ាងលេងសើចថាការពិពណ៌នានេះសំនឹងវាដាច់ខាត់ដោយកំហឹងក្មេងប្រុសយើងបានវាអ្នកប្រមាញ់ម្នាក់នៅពីក្រោយដោយចៃដន្យបុរសនោះស្រែកដោយកំហឹងអំពីឧបករណ៍ខ្លែងឃ្នូរបស់គាត់អ្នកប្រមាញ់ស្រីពីរនាក់កំពុងសង្កេតមើលពីចម្ងាយម្នាក់និយាយថាការប្រយុទ្ធជាញឹកញាប់កាត់ឡើងពេលអ្នកប្រមាញ់មកជួបគ្នាម្នាក់ក្នុងចំណោមពួកគេគិតថា Baphomet មើលស្រដៀងនឹងនរណាម្នាក់ដែលគេធ្លាប់ឃើញបុរសកំពុងខឹងនោះនៅតែស្រែកអំពីប្រាក់ដែលបានខាត់ខណៈដែល Baphomet ស្ងៀមស្ងាត់សោកស្ដាយដែលត្រូវជួបមនុស្សបែបនេះម្ដងទៀតចុងក្រោយគាត់ផ្ដល់សំណងប៉ុន្តែអ្នកប្រមាញ់នោះមើលងាយគាត់ដោយគិតថាគាត់ខ្សោយមិត្តរួមដំណើររបស់គាត់ក៏កន្ត្រាក់ថាស្បែកក្រហមនិងថ្នាក់ទាបធ្វើឲ្យក្មេងប្រុសយើងខ្លាចជាគោលដៅងាយស្រួលប្រហែលជាជនដែលបាននិយាយពីសប្តាហ៍មុនអ្នកប្រមាញ់នោះប្រើពាក្យសម្ដីសើចជំរុងដោយសួរថាតើថ្នាក់អាចបង់ប្រាក់បានយ៉ាងដូចម្តេចហើយហេតុអ្វីមនុស្សខ្សោយបែបនោះមកចូលប៉មទេ Baphomet ចាប់មុខគាត់ហើយព្រមានថាការអួតអាងអាចធ្វើឲ្យគាត់ស្លាប់ដោយមនុស្សដែលគាត់គិតថាខ្សោយមេក្រុមម្នាក់ចូលមកជ្រៀតជ្រែកដោយស្ដីបន្ទោសពួកគេដែលចាប់ផ្ដើមបញ្ហាមុនពេលចូលតំបន់សត្រូវផងនាងបញ្ជាឲ្យគ្រប់គ្នាដើរតាមនាងហើយរក្សាការផ្ដោតអារម្មណ៍អ្នកប្រមាញ់ដែលសម្លេងនោះនៅតែបន្តប៉ះពាល់ខណៈដែល Baphomet បន្តផ្ដល់សំណើរបស់គាត់ក្នុងការដោះស្រាយបញ្ហាជាមួយដៃរបស់គាត់នាងរំលឹកថា